សូមគោរពនិងជំរាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីចាពិតជាសោកស្ដាយខ្លាំងណាស់ទីបំផុតបវរកញ្ញាកម្ពុជាមិនអាចឈ្នះការប្រកួតបវរកញ្ញាអន្តរជាតិ2018នោះទេចាគឺ Miss Grand International 2018គឺបវរកញ្ញាកម្ពុជាយើងមិនបានទទួលនៅចំណាត់ថ្នាក់អ្វីនោះទេចានៅទីបំផុតកម្មវិធីប្រកួតបវរកញ្ញាអន្តរជាតិឆ្នាំ2018 Miss Grand International 2018ដែលធ្វើឡើងនៅក្នុងប្រទេសមីយ៉ាន់ម៉ាត្រូវបានបញ្ចប់ទាំងស្រុងហើយនៅរាត្រីថ្ងៃទី25ខែតុលាឆ្នាំ2018នេះបវរកញ្ញាដែលគ្រងមកុដសម្រាប់ឆ្នាំនេះគឺកញ្ញា Clara Sosa មកពីប្រទេសប៉ារ៉ាហ្គាយបវរកញ្ញាកម្ពុជាគឺកញ្ញា Delica មិនបានទទួលចំណាត់ថ្នាក់ក្នុងការប្រកួតណាមួយនោះឡើយជាមួយគ្នានេះការប្រកួតបវរកញ្ញាប្រជាប្រិយ Miss Popular ចំណាត់ថ្នាក់លេខ1បានទៅលើបវរកញ្ញាមកពីប្រទេសវៀតណាមខណៈបវរកញ្ញាមកពីប្រទេសថៃជាប់លំដាប់ថ្នាក់លេខ1ការប្រកួតមកុដពេលរាត្រីល្អបំផុត Dubai Evening Crown ទម្រាំតែឆ្លងផុតពីវគ្គ1ទៅវគ្គ1មិនមែនជារឿងងាយស្រួលនោះទេសម្រាប់ភាពជោគជ័យនៃការមានឱកាសគ្រងមកុដរបស់ Miss Grand International 2018ខណៈពួកគេបានឆ្លងកាត់ការប្រកួតដោយមានបេក្ខនារីមកពីច្រើនប្រទេសសម្រាប់កម្ពុជាពិតជាមានមោទនភាពយ៉ាងខ្លាំងដោយបេក្ខនារីតំណាងជាតិរបស់ខ្លួនបានជាប់មកដល់វគ្គផ្ដាច់ព្រ័ត្រនេះគូជម្រាបថាកម្មវិធីប្រកួតសម្រស់លំដាប់ថ្នាក់ពិភពលោកឬហៅថា Miss Grand International គឺជាកម្មវិធីមួយដែលបង្កើតឡើងក្នុងគោលបំណងបញ្ឈប់សង្គ្រាមនិងអំពើហិង្សាដែលមានជាង90ប្រទេសនៅលើពិភពលោកចូលរួមជារៀងរាល់ឆ្នាំចាប់តាំងពីឆ្នាំ2013មកសម្រាប់ឆ្នាំ2018នេះការប្រកួតចាប់ផ្ដើមពីថ្ងៃទី16ខែតុលារហូតមកដល់ថ្ងៃទី25ខែតុលាគឺបញ្ចប់ទាំងស្រុងនារីត្រីថ្ងៃនេះតែម្ដងទោះបីជាបវរកញ្ញាកម្ពុជាតែងតែបានចំណាត់ថ្នាក់នាំមុខគេតាមរយៈការបោះឆ្នោតលើ Facebook តែលក្ខន្តិកៈរបស់កម្មវិធីក៏តម្រូវឲ្យគណៈកម្មការជ្រើសរើសក្នុងវគ្គផ្ដាច់ព្រាត់ដែរដែលប្រការនេះបានធ្វើឲ្យមហាគ្រូសាខ្មែរមានការងឿងឆ្ងល់ថាហេតុអ្វីបានជាខ្មែរមិនជាប់ចំណាត់ថ្នាក់លេខ1ក្រៅពីនេះបវរកញ្ញាទាំងអស់ត្រូវឆ្លងកាត់វិញ្ញាសាការនិយាយជាសាធារណៈនិងឆ្លងកាត់វិញ្ញាសាច្រើនទៀតក្រុមការពិនិត្យយ៉ាងយកចិត្តទុកដាក់ពីគណៈកម្មការប្រគួនការមិនបានក្រុមជើងឯករបស់បវរកញ្ញាកម្ពុជាពិតមែនតែកម្មវិធីមួយនេះបានបញ្ជាក់ឲ្យឃើញពីការរួមគ្នារបស់ប្រជាជនខ្មែរយើងយ៉ាងខ្លាំងដែលតែងតែជួយគាំទ្របេក្ខភាពបវរកញ្ញាខ្មែរយើងកន្លងមកសូមមហាគ្រូសាខ្មែរពេញចិត្តចំពោះលទ្ធផលនេះហើយស្រឡាញ់គ្នាមិនប្រកាន់ជាតិសាសន៍ឲ្យដូចបំណងនៃការបង្កើតកម្មវិធីនេះដែលមានប្រធានបទបញ្ចប់សង្គ្រាមនិងអំពើហិង្សាចាគឺពិតជាសោកស្ដាយមែនទែនដែលបវរកញ្ញាកម្ពុជារបស់យើងមិនបានទទួលចំណាត់ថ្នាក់ល្អប៉ុន្តែក៏មានមោទនភាពដែលបវរកញ្ញាយើងអាចឈានមកដល់ចាគឺវគ្គផ្ដាច់ព្រាត់បានចាគឺពិតជាមិនងាយដែរចំណាត់ថ្នាក់លេខ1ដែលជាម្ចាស់មកុដគឺបានទៅលើបវរកញ្ញាមកពីប្រទេសប៉ារ៉ាហ្គាយចាគឺបានក្រុងមកុដដែលមានតម្លៃជាង300,000 ដុល្លារឯណោះចាពិតជាមិនធម្មតានោះទេចាហើយយ៉ាងណាមិញទូបីជាបវរកញ្ញាកម្ពុជារបស់យើងមិនបានទទួលនៅជ័យលាភីប៉ុន្តែក៏ជាហេតុមួយសរយើងឃើញថាកម្ពុជារបស់យើងគឺរួបរមគ្នាចាគឺដោយផ្ញើសារគាំទ្របវរកញ្ញាយើងចាទោះមិនបានជ័យលាភីល្អពិតមែនប៉ុន្តែក៏បានទៅដល់វគ្គប្រាច់ព្រាត់ដែរចាការបោះឆ្នោតគ្រប់គ្រងរបស់យើង
មិនអាចជួយឲ្យបវរកញ្ញាកម្ពុជាយើងទទួលបានជ័យលាភីនោះទេគឺគណៈកម្មការជាអ្នកជ្រើសរើសនឹងឲ្យបន្ទុកយ៉ាងយកចិត្តទុកដាក់តែម្ដងដោយគេបង្កើតវិញ្ញាសាជាច្រើនសម្រាប់ឲ្យបេក្ខនារីរបស់យើងប្រកួតគ្នាចាគឺមិនថាវគ្គដើរម៉ូដបែបនៅក្នុងឈុតបីកានី style ថតរូបក៏ដូចជាការនិយាយជាសាធារណៈចាគឺគេមើលសមត្ថភាពបេក្ខនារីនីមួយៗយ៉ាងច្បាស់លាស់មែនទែនចាហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះហើយក៏សង្ឃឹមថាបងប្អូនខ្មែររបស់យើងនឹងសប្បាយរីករាយនៅលទ្ធផលមួយនេះដែលកម្ពុជារបស់យើងទទួលបានមិនត្រឹមតែកម្ពុជារបស់យើងទេដែលទទួលបានលទ្ធផលនេះគឺមានរហូតដល់90ប្រទេសទៀតឯណោះចាដែលបានចូលរួមគឺមានតែមួយរូបដែលជាម្ចាស់មកុដដូច្នេះហើយគឺលទ្ធផលបែបណាក៏យើងសប្បាយចិត្តដែរចា៎ហើយក៏សូមខន្តីអភ័យទោសពីសំណាក់បងប្អូនទាំងអស់គ្នាផងដែរបើសិនជាការអានក៏ដូចជាការអធិប្បាយទៅខុសឆ្គងនៅចំណុចត្រង់ណាមួយក៏សូមអធ្យាស្រ័យពីសំណាក់បងប្អូនទាំងអស់គ្នាផងដែរហើយក៏សូមជូនពរឲ្យបងប្អូនទាំងអស់គ្នាមានសុខភាពល្អសំណាងល្អរកស៊ីទទួលទានមានបានគ្រប់ក្រុមគ្រួសារធ្វើដំណើរទៅណាមកណាប្រកបដោយសេចក្តីសុខសុវត្ថិភាពចា៎ហើយកុំភ្លេចចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗល្អៗជាបន្តទៀតចា៎សូមអរគុណសូមជម្រាបលា